ពលំតាមខ្វិតនៅមាត់ផ្លូវក្រៃវាផ្លែទុំទៅវាជ្រុះមានបញ្ហាពុទ្ធបរិស័ទគាត់មកវត្តអីចឹងកម្មជាប្រសងលោករៀបជើងតម្រោនៃទេពតំណាំពេញរូបដាក់តាមជួបផ្លូវស្ដាយដែរគេដំណើររបស់លោកគ្រូធំចង់កាត់ដែរប៉ុន្តែវាខ្លាចបញ្ហាទៅមុខទៀតអញ្ចឹងក៏ត្រូវកាត់វាប្រលំចេញទៅដើម្បីរៀបចំតាមទួផ្លូវនឹងផងហើមយកទៅវិញដាក់មកបាត់បន្តិចវិញហើយវាផ្លែមកជាតែបែកបឿង